្រិយមិត្តអ្នកស្ដាប់ជាទីស្នេហាខ្ញុំម៉ៃច័ន្ទសំណុំសូមបន្តអានអត្ថបទភាគ11ស្ដីអំពីច្បាប់សកលច្បាប់កម្មផលតើមនុស្សស្លាប់ហើយអាចឆ្លងជាតិកើតឡើងវិញឬទេក្នុងភាគ11នេះខ្ញុំនឹងជម្រាបអំពីបារមីរបស់ព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃខ្ញុំនឹងជម្រាបជូនអំពីផលប្រយោជន៍នៃព្រហ្មវិហារធម៌ទាំង4ក្នុងព្រះពុទ្ធសាសនាយើងសូមរីករាយសម្ដាប់ដូចតទៅភាគ11ក2ការថ្វាយកាយនិងចិត្តដល់ព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃអ្នកធ្លាប់បានអានឬក៏សូត្រនៅឃ្លាថាពុទ្ធំសរណំកិច្ឆាមិប្រែមកថាខ្ញុំប្រកាសណាសូមយកព្រះពុទ្ធជាទីពឹងធម្មំសរណំកិច្ឆាមិខ្ញុំប្រកាសណាសូមយកព្រះធម៌ជាទីពឹងសង្ឃំសរណំកិច្ឆាមិខ្ញុំប្រកាសណាសូមយកព្រះសង្ឃជាទីពឹងកដាក់កាយនិងចិត្តថ្វាយដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាគន្លឹះសម្រាប់រំដោះកាយនិងចិត្តមនុស្សពីទួបុគ្គលមនុស្សរំដោះកាយនិងចិត្តពីសម្បកក្រៅគឺសត្វកាយសត្វចិត្តសត្វកងកម្មការដាក់កាយនិងចិត្តថ្វាយដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាគន្លឹះសម្រាប់រំដោះកាយនិងចិត្តមនុស្សពីទួបុគ្គលមនុស្សសម្រាប់រំដោះកាយនិងចិត្តពីសម្បកក្រៅពីស្ទប់កាយស្ទប់ចិត្តពីស្ទប់កងកម្មការប្រតិបត្តិបែបនេះនឹងនាំឲ្យមនុស្សបានភ្លក់រសជាតិក្រេបទឹកអមរិតនៃស្ថានភាពរួមឬ consciousness កលនាំឲ្យមនុស្សរកឃើញទស្សនៈវិស័យថ្មីក្នុងជីវិតមនុស្សទំនើបដែលយកខួរក្បាលយកបញ្ញាខួរក្បាលមកជាមូលដ្ឋានគេពិបាកនឹងជឿថាពិតជាមានការរួចរំដោះមែននោះគេអាចនឹងជល់ប្រការនេះដាក់តាមគេនឹងយល់ប្រការនេះបានដោយការពិសោធន៍ប៉ុណ្ណោះពីព្រោះហេតុការណ៍ទាំងនេះកើតមានហួសផុតអំពីប្រាជ្ញាមនុស្សហួសផុតអំពីខួរក្បាលមនុស្សយល់ដឹងបានខ្ញុំមានឧទាហរណ៍ផ្ទាល់ខ្លួនពីរករណីយកមកចែកជូនលោកអ្នកជ្រាបឧទាហរណ៍ទី1ក្នុងពេលប្រតិបត្តិសមាធិក្នុងពេលប្រតិបត្តិហាត់អង្គុយសមាធិខ្ញុំប្រកាន់ខ្ជាប់នៅមានអ្នកក្នុងចិត្តថាបើអ្នកដតីគ្រប់គ្នាអាចសម្រេចលទ្ធផលសមាធិបានខ្ញុំក៏ធ្វើបានដែរគ្មាននរណាអាចទប់ស្កាត់បំណងខ្ញុំបានឡើយតែប្រកាន់អិរិយាបថនេះទោះបីខ្ញុំខិតខំយ៉ាងណាក្តីទោះបីប្រឹងយ៉ាងណាក្តីខ្ញុំថត់នៅក្នុងសភាពទាល់ច្រកជានិច្ចពីព្រោះខ្ញុំជាប់ស្អិតមានឧបាទាននឹងធាតុបុគ្គលនេះខ្ញុំជាប់ឃុំក្នុងស្ថានភាពទី1នេះ
បន្ទាប់មកដោយមានជំនឿលើគ្រូជំនាញសមាធិខ្ញុំបានទទួលស្ដាប់ការណែនាំរបស់គាត់គាត់តម្រូវឲ្យខ្ញុំដាក់កាយដាក់ចិត្តថ្វាយព្រះពុទ្ធព្រះធម៌ព្រះសង្ឃគ្រូប្រាប់ថាជូនអ្នកខិតខំប្រតិបត្តិសមាធិតាមលទ្ធភាពដែលអ្នកមានចំពោះលទ្ធផលចុងក្រោយយ៉ាងណានោះចូលទុកនីតិឲ្យបារមីព្រះរតនត្រ័យលោកចាត់ចែងទៅចុះចំពោះលទ្ធផលចុងក្រោយយ៉ាងណានោះចូលទុកឲ្យនីតិទុកចូលទុកនីតិនេះជូនបារមីព្រះរតនត្រ័យលោកចាត់ចែងទៅចុះគ្រាន់តែបដូរឥរិយាបថនេះភ្លាមចិត្តស្ងប់សន្តិភាពចិត្តឧបេក្ខាបានចូលមកដល់សន្ធិដ្ឋក្នុងខ្លួនខ្ញុំនឹងប្រៀបដូចជាខ្ញុំបានរួចចេញពីទ្រង់តូចចង្អៀតទៅកាន់ទីលំហស្រួលខ្លួនពុនពេកណាស់ឬនោះប្រៀបដូចជាខ្ញុំសម្រោតខ្លួនខ្ញុំទៅបាតសមុទ្រជ្រៅដែលស្ងាត់ជ្រងំស្ងាត់ជ្រាបជាទីក្សែងក្សានទូផុតអំពីរលកក្រំក្រែងនៃផ្ទៃលើខាងលើនៃចិត្តទូផុតពីរលកក្រំក្រែងខាងផ្ទៃលើនៃចិត្តពេលនេះខ្ញុំពិតជារកឃើញបទពិសោធន៍មួយដ៏ប្លែកនិងជាគន្លឹះសម្រាប់ប្រតិបត្តិសមាធិទាំងមូលអស្ចារ្យណាស់ខ្ញុំកាន់តែមានជំនឿលើបារមីព្រះរតនត្រ័យឡើងការប្រែប្រួលដ៏អស្ចារ្យនេះគឺដោយសារទី1ការមានជំនឿលើគ្រូជំនាញទី2ការដាក់កាយចិត្តថ្វាយព្រះពុទ្ធព្រះធម៌ព្រះសង្ឃនោះមានន័យថាខ្ញុំលះបង់ចិត្តបុគ្គលខ្ញុំប្រលែងឧបាទានក្នុងចិត្តលែងគិតគូរអំពីលទ្ធផលចុងក្រោយទុកដាក់នាទីនេះថ្វាយបារមីព្រះរតនត្រ័យលោកចាត់ចែងចុះនោះមានន័យថាខ្ញុំលះបង់ចិត្តបុគ្គលប្រលែងឧបាទានក្នុងចិត្តលែងគិតគូរអំពីលទ្ធផលចុងក្រោយទុកដាក់នាទីនេះថ្វាយបារមីព្រះរតនត្រ័យលោកចាត់ចែងទៅចុះលោកចែកខ្ញុំបានរួចផុតអំពីក្រញ៉ាំឃុំក្រងរបស់ធាតុបុគ្គលហើយបានទៅដល់នឹងជួបធាតុរួមជួបនឹង consciousness សកលដែលញ៉ាំងឲ្យខ្ញុំបានរួចរំដោះទាំងស្រុងខ្ញុំជូនសូមជូនឧទាហរណ៍ទី2ជីតាខ្ញុំទើបតែស្លាប់បានប្រមាណជាមួយខែខ្ញុំបានចូលទៅក្នុងបន្ទប់របស់គាត់ប្រទះឃើញសិភៅសរសេរដោយដៃជាច្រើនក្បាលខ្ញុំក៏យកសិភៅទាំងនោះមកទុកដោយសង្ឃឹមថានៅពេលខាងមុខពេលខ្ញុំធំឡើងខ្ញុំនឹងអាចអានបានជាប្រយោជន៍ខ្ញុំសូមជម្រាបថានៅពេលនោះខ្ញុំអាយុប្រមាណជា10ឆ្នាំប៉ុណ្ណោះតាំងពីពេលយកសិភៅនោះមកទុកដាក់ក្នុងខ្លួនរាល់រាល់យប់ខ្ញុំតែងយល់សពឃើញព្រលឹងជីតាខ្ញុំមកលងបន្លាចជានិច្ចខ្ញុំកើតការភ័យខ្លាចយ៉ាងខ្លាំងខ្ញុំបាននិយាយរឿងនេះប្រាប់ជីដូនរបស់ខ្ញុំដែលជាអ្នកកាន់សិលយ៉ាងខ្ជាប់ខ្ជួនគាត់ប្រាប់ឲ្យខ្ញុំយកសិភើទាំងអស់នោះមកឲ្យគាត់ទុកវិញពីនោះខ្ញុំមានជំនឿលើជីដូនខ្ញុំយ៉ាងពិតប្រាកដព្រោះគាត់ជាអ្នកមានសិល
ពេញខ្លួនតាំងពីពេលដែលខ្ញុំតាំងពីពេលនោះមកខ្ញុំលែងយល់សក់អាក្រក់ដូចមុនទៀតមកដល់ពេលនេះទើបខ្ញុំយល់ហេតុការទាំងឡាយដែលកើតមានចំពោះរូបខ្ញុំនៅពេលនោះហេតុអ្វីទើបមានការយល់សក់អាក្រក់នេះពីព្រោះខ្ញុំធ្លាប់ឮគេប្រាប់ថាបើយករបស់ខ្មោចខ្មោចនឹងមកតាមទាទៅវិញតែសណ្ឋាននេះបានបណ្ដាលឲ្យចិត្តបង្កើតជារឿងយល់សប់ឡើង memory ក្នុងខ្លួនបានផលិតជា scenario រូបភាពនានាក្នុងយល់សប់តើហេតុអ្វីក៏លែងយល់សប់ទៅទៀតតើហេតុអ្វីក៏លែងយល់សប់ទៅទៀតដោយគ្រាន់តែយកសិភៅនោះទៅប្រគល់ឲ្យជីដូនរបស់ខ្ញុំបាទពីព្រោះខ្ញុំមានជំនឿទៅលើអ្នកកាន់សិលខ្ញុំជឿថាគាត់មានឫទ្ធិបារមីអាចជួយខ្ញុំបានគឺជំនឿនេះហើយដែលបានផ្លាស់ប្ដូរស្ថានភាពខាងដើមបានជំនឿនេះហើយដែលបានដោះសម្អាតការភ័យខ្លាចក្នុងចិត្តខ្ញុំជំនឿនេះហើយដែលនាំឲ្យអាចប្រលែងលះបង់ការភ័យខ្លាចបានជំនឿនេះហើយដែលអាចរំលាយធាតុបុគ្គលខាងក្នុងបានឧទាហរណ៍ទាំងពីរខាងលើនេះបញ្ជាក់ថាទី1ជំនឿមានសារៈសំខាន់ណាស់សម្រាប់រំលាយធាតុបុគ្គលក្នុងខ្លួនមនុស្សយើងបើគ្មានជំនឿមនុស្សពុំអាចចាក់ធ្លុះធ្លាយរួចផុតអំពីសត្វតបសម្បកក្រៅឡើយរួចផុតអំពីសត្វតបកាយសត្វតបចិត្តសត្វតបកងកម្មឡើយទី2វត្តមានរបស់ consciousness សកលមានពិតនៅក្នុងខ្លួនមនុស្សយើងគ្រប់គ្នាមនុស្សពុំអាចយល់ដឹងតាមប្រាជ្ញាឡើយមនុស្សអាចស្គាល់និងដឹងថា consciousness សកលមានពិតតាមការពិសោធន៍ប៉ុណ្ណោះមនុស្សអាចស្គាល់និងដឹងថា consciousness សកលមានពិតតាមតែការពិសោធន៍ប៉ុណ្ណោះក3ព្រមវិហេធម៌4យ៉ាងនោះមានមេត្តាករណាមុទិតាឧបេក្ខាប្រទេសកម្ពុជាយើងកាន់ព្រះពុទ្ធសាសនាតាំងពីសម័យអង្គរមកគេប្រទះឃើញលើខ្លោងទ្វារសិលាចារឹកនៅឃ្លាប្រយោគរបស់ព្រះមហាក្សត្រខ្មែរដ៏មានអត្ថន័យសំដែងព្រំវិហារធម៌យ៉ាងឧត្តុង្គឧត្តមឃ្លានោះពោលថាទុក្ខរបស់ប្រជារាស្ត្រជាទុក្ខរបស់ព្រះមហាក្សត្រអ្នកប្រាជ្ញខ្មែរបានរកឃើញថាព្រំមុខ4តំណាងឲ្យព្រះភ័ក្ត្ររបស់ព្រះមហាក្សត្រខ្មែរដែលទ្រង់ផ្សាយព្រំវិហារធម៌ទាំង4ដល់ប្រជារាស្ត្រព្រះអង្គគ្រប់ទិសទីក្នុងព្រះនគរក្នុងនោះមានមេត្តាករណាមុទិតាឧបេក្ខាប្រទេសយើងសម័យបុរាណបានគ្រប់គ្រងនិងដឹកនាំដោយព្រះមហាក្សត្រប្រកបដោយទស្សពិតរាជធម៌ជាពិសេសទ្រង់មានព្រំវិហារធម៌ទាំង4នេះទើបប្រទេសយើងមានមហិទ្ធិឫទ្ធិខ្លាំងក្លាយទៅជាមហាប្រទេសក្នុងប្រវត្តិសាស្ត្រមេត្តាប្រែមកថាស្រឡាញ់រាប់អានមិត្តក្នុងភាសាអង់គ្លេសគេបកប្រែមកថា
loving kindness unconditional love ពាក្យខ្មែរយើងពុំមានន័យគ្រប់ពុំមានន័យដល់ជ្រៅដោយពាក្យបាលីឡើយឃ្លាថាខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំខ្ញុំស្នេហ៍ប្រពន្ធខ្ញុំពាក្យស្រឡាញ់នេះមានបង្កប់នៅបំណងចង់គ្រប់គ្រងចង់បានជារបស់ខ្លួនអាចកើតមានការចំណាយប្រចាំបើមាននរណាម្នាក់មកចិត្តស្និទ្ធនាមឃ្លាថាម្ដាយមេត្តាកូនម្ដាយស្នេហ៍កូនម្ដាយស្រឡាញ់កូនគាត់ធ្វើអ្វីៗទាំងអស់ដើម្បីសេចក្តីសុខរបស់កូនដល់ពុំគិតនឿយហត់និងលំបាកតបខ្លួនឡើយដល់ពុំមានបំណងចង់បានអ្វីជាសំណងត្រឡប់មកវិញឡើយជួនគាត់ហ៊ានលះបង់ជីវិតសម្រាប់កូនទៀតផងឃ្លាមួយទៀតថាគ្រូមេត្តាកូនគ្រូមេត្តាសិស្សលោកគ្រូពុំចង់បានអ្វីពិសេសឡើយគាត់ធ្វើអ្វីៗសម្រាប់សិស្សចេះដឹងប៉ុណ្ណោះខ្លឹមសារមេត្តារបស់ម្ដាយនិងគ្រូនេះមានកម្រិតបហៈបហែលនិងជំរឿននៃនៃពាក្យមេត្តាក្នុងព្រះធម៌ព្រំវិហារធម៌នេះមានមេត្តាមួយទៀតដែលមានកម្រិតខ្ពស់ជាងនេះទៅទៀតនោះគឺមេត្តារបស់ព្រះពុទ្ធចំពោះមនុស្សលោកដែលមានជំរឿនពុំអាចវាស់ស្ទង់បានក្នុងភាសាអង់គ្លេសថា unconditional love មនុស្សយើងសាមញ្ញក៏ធ្លាប់ពិសោធន៍ធម្មធាតុធម្មជាតិមេត្តានេះដែរពេលខ្លះយើងបានធ្វើអំពើល្អជួយយកអាសាអ្នកដទៃដល់ពុំគិតចង់បានអ្វីមកវិញដូចជាការជួយស្រង់ទឹកស្រង់សត្វលងទឹកមកកាន់ទីសុវត្ថិភាពជួយដឹកដៃមនុស្សពិការឆ្លងកាត់ថ្នល់ជាដើមក្រោយអំពីធ្វើអំពើជាកុសលដែលនឹងមេត្តាបែបនេះយើងមានអារម្មណ៍សប្បាយរីករាយប្លែកដែលផុសពីក្នុងខ្លួនមកជាស្វ័យប្រវត្តិតើអ្នកជួបហេតុការណ៍បែបនេះឬទេបាទខ្ញុំសូមជម្រាបជូនថាធម្មធាតុរបស់មេត្តានេះបានមកបាននាំមនុស្សយើងម្នាក់ម្នាក់ឲ្យផ្សារភ្ជាប់ខ្លួនទៅនឹងធម្មជាតិផ្សារភ្ជាប់ខ្លួនទៅនឹងមនុស្សផ្សារភ្ជាប់ខ្លួនទៅនឹងសត្វទាំងអស់ជុំវិញពេលដែលធម្មធាតុមេត្តានេះចូលមកដល់ក្នុងខ្លួននោះធម្មធាតុបុគ្គលបានរលាយបាត់ទៅហើយជាជំនួសមកវិញនៅធាតុរួមនៅធាតុ consciousness សកលដែលជាកន្លែងរំដោះមនុស្សពីកម្មពៀរវេរាពីអតីតកាលគ្រោះពូចាស់ត្រូវបានលាងសម្អាតគ្រោះពូចាស់ត្រូវបានដុតកំទេចហើយពុំបង្កើតកម្មថ្មីទៀតឡើយដោយអាស្រ័យហេតុនេះទើបធម៌មេត្តានេះជាចំណុចបណ្ដូលនៃការប្រតិបត្តិសាសនានៅក្នុងលោកជាមេគាសម្អាតចិត្ត path of purification ដោយអាស្រ័យហេតុនេះទើបធម៌មេត្តានេះជាចំណុចបណ្ដូលនៃការប្រតិបត្តិសាសនានានាក្នុងលោកជាមេគាសម្អាតចិត្ត path of purification
ក្នុងសមាធិវិបស្សនាព្រះពុទ្ធទ្រង់ណែនាំឲ្យពុទ្ធបរិស័ទប្រតិបត្តិផ្សាយមេត្តាដល់មនុស្សសត្វធម្មជាតិជុំវិញនិងខ្លួនឯងផ្ទាល់ផងជារៀងរាល់ថ្ងៃជាប់ជានិច្ចករុណាជាមនុស្សសចេតនាដ៏ឧត្តមឧត្តមរបស់មនុស្សឆ្លើយតបចំពោះទុក្ខវេទនារបស់មនុស្សនិងសត្វទាំងពួងក្នុងភាសាអង់គ្លេសគេហៅថា compassion មនុស្សសចេតនានេះផុសឡើងដោយយកខ្លួនឯងផ្ទាល់ទៅប្រៀបធៀបនឹងអ្នករងគ្រោះបើគេឈឺចាប់ខ្លួនឯងក៏ឈឺចាប់ដែរបើកូនកើតទុក្ខព្រួយខ្លួនឯងផ្ទាល់ជាម្ដាយក៏កើតទុក្ខព្រួយដូចកូនដែរពេលមើលទស្សនីយភាពអំពីគ្រោះធម្មជាតិ tsunami នៅប្រទេសជប៉ុនខ្ញុំមានអារម្មណ៍ផុសឡើងថាបើខ្ញុំស្ថិតនៅក្នុងនៅទីនោះតើទទួលរងទុក្ខខ្លោចផ្សាយ៉ាងណាទៅហើយអ្នកព្រួយចង់ជួយអ្នករងទុក្ខមនុស្សសចេតនានេះបានផ្សារខ្លួនភ្ជាប់ទៅនឹងផ្សារខ្លួនបុគ្គលទៅនឹងជីវិតសត្វធម្មជាតិមនុស្សធម្មជាតិជុំវិញបានផ្សារខ្លួនទៅនឹង consciousness សកលដែលជាទីរំលាយកម្មដោយធម្មធាតុមេត្តាដែរមុទិតាភាសាអង់គ្លេសគេហៅថា sympathetic joy បាននរណាម្នាក់បានទទួលលាភសក្ការៈយើងចូលរួមអបអរសប្បាយជាមួយនេះជាអារម្មណ៍មុទិតាអារម្មណ៍នេះផ្ទុយនឹងអារម្មណ៍មួយទៀតដែលប្រកបទៅដោយការចងណែនហើយចង់ព្យាបាទអ្នកដទៃពុំឲ្យមានបានឬខ្ពស់ពោះជាងខ្លួនធម្មមុទិតានេះនឹងនាំឲ្យមនុស្សយើងផ្សារភ្ជាប់ទៅនឹង consciousness សកលដែរដែលជាទីរួចរំដោះពីកម្មពៀរទាំងពួងឧបេកាក្នុងភាសាអង់គ្លេសគេហៅ equanimity សូមពិនិត្យជីវិតជុំវិញខ្លួនអ្វីៗសុទ្ធតែប្រែប្រួលជួនឡើងជួនចុះជួនទាបជួនខ្ពស់ក្តៅត្រជាក់ពិបាកស្នុកធូរតឹងលក្ខមនុស្សយើងម្នាក់ៗតែងតែរំពឹងទុកថានឹងកើតមានដូចនេះឬដូចនោះប៉ុន្តែរឿងរ៉ាវដែលកើតឡើងពុំសមនឹងបំណងយើងឡើយម្ល៉េះហើយយើងរស់នៅក្នុងការខកចិត្តការតូចចិត្តការប្រកាន់ការបៀមទុកពុំចេះចប់ពុំចេះហើយឡើយគោលធម៌ទាំងមូលគឺសំដៅអប់រំមនុស្សម្នាក់ៗឲ្យចេះតម្កល់ចិត្តក្នុងឧបេក្ខាមានន័យថានាំឲ្យចេះប្រកាន់ភាពនឹងនៅចំពោះមុខសភាពប្រែប្រួលខាងក្រៅនេះគោលធម៌ទាំងមូលគឺសំដៅអប់រំចិត្តមនុស្សម្នាក់ៗឲ្យចេះតម្កល់ចិត្តក្នុងឧបេក្ខាមានន័យថានាំឲ្យចេះប្រកាន់ភាពនឹងនៅចំពោះមុខសភាពការប្រែប្រួលខាងក្រៅនេះទោះបីឈ្នះឬចាញ់សន្តិដ្ឋនៅនឹងនោធម្មតាពុំភ័យពុំព្រួយបារម្ភពេកពុំត្រេកអរហុះបាត់លំនឹងក្នុងអារម្មណ៍ឡើយឧបេក្ខាមានន័យថាតម្កល់ចិត្តឲ្យស្ថិតនៅមានតុល្យភាពជាដរាប
ពុំផ្អៀងទៅឆ្វេងឬទៅស្ដាំចិត្តនៅជាកណ្ដាលបាទនិយាយងាយណាស់ប៉ុន្តែជាក់ស្ដែងពុំងាយឡើយតែធ្វើដូចម្ដេចដើម្បីឲ្យកើតធាតឧបេក្ខាក្នុងខ្លួននេះតាមពិសោធន៍ខ្ញុំផ្ទាល់ទី1សូមពិចារណាធម៌អនត្តាឲ្យបានជ្រួតជ្រាបក្នុងខ្លួនច្រើនឡើងច្រើនឡើងហើយសូមគាល់ថាអ្វីៗពុំមែនជាខ្លួនពុំមែនជារបស់ខ្លួនពុំរណោបទៅនឹងចិត្តយើងចេះរស់នៅជាមួយនឹងសភាពបត់បែនក្នុងលោកយើងនេះបានយ៉ាងរលូនប្រៀបដូចជាអ្នកកីឡាជិះលើក្តារបន្ទះឆ្លងកាត់លោកយ៉ាងប៉ិនប្រសប់ទី2សូមហាត់រៀនបញ្ចូលនឹងបណ្ដុះធាតធម៌មេត្តាករុណាមុទិតាឲ្យបានច្រើនឡើងច្រើនឡើងទី3ការហាត់សមាធិវិបស្សនាពិតជាវិធីជន់ខ្ពស់ក្នុងការបណ្ដុះធម៌ឧបេក្ខានេះបានយ៉ាងប្រសើរបំផុតបើមានសល់ហើយនោះនឹងកើតសមាធិនោះនឹងនាំមកកើតនឹកបញ្ញាធម៌ឧបេក្ខាបានសម្ដែងចេញជាស្វ័យប្រវត្តិពុំបាច់ប្រឹងប្រែងឡើយហើយនឹងបានមើលឃើញសច្ចធម៌ក្នុងធម្មជាតិពិតតាមពិសោធន៍របស់ខ្ញុំផ្ទាល់បើអ្នកធ្វើលំហាត់ទាំង3នេះខាងលើនេះបានសពគ្រប់នឹងល្អប្រសើរហើយនោះអ្នកនឹងចេញចាកអំពីពិភពបុគ្គលហើយបានសម្រេចភ្ជាប់ខ្លួនទៅនឹងពិភពរួម consciousness សកលដែលជាទីរួចរំដោះផុតកងកម្មទាំងពួងដែលជាទីប្រកបដោយសេរីភាពដែលជាទីសុខស្ងប់សន្តិភាពបរមសុខជាតិនេះក៏ដូចជាទៅជាតិអនាគតទៅអនាគតជាតិផងដែរម្យ៉ាងទៀតព្រមវិហារធម៌ទាំង4នេះព្រមទាំងគោលធម៌អនត្តាបាននាំឲ្យអ្នកប្រតិបត្តិដោះឡើងនៅចិត្តជាកុសលដូចជា1ការដឹងគុណកតញ្ញូតាធម៌ក្នុងភាសាអង់គ្លេសថា gratitude ទី2ការលើកលែងទោសការអត់ឱនសន្តោសត្រាវណី forgiveness ទី3ការចេះអត់ធ្មត់ទទួលយក acceptance សរុបមកវិញព្រះពុទ្ធពធប្រសងព្រះពុទ្ធសាសនាដែលជាសាសនារបស់ដូនតាខ្មែរយើងពិតជាមានអំណាចអាចពិតជាមានអំណាចមានប្រសិទ្ធភាពក្នុងដំណើររំលាយក្របពុកម្មក្នុងដំណើរពុំបង្កើតកម្មថ្មីហើយឈានទៅកសាងអនាគតដ៏ប្រពៃភ្លឺស្វាងក្នុងជាតិនេះដែលកំពុងតែឆ្លងកាត់នេះក៏ដូចជាទៅអនាគតជាតិផងដែរសូមចងចាំជាគោលធម៌មូលដ្ឋានបំផុតនោះគឺសូមចាក់ចេញឲ្យផុតអំពីគុកអំពីការចងគ្រៀតនៃធាតបុគ្គល ego ហើយសូមផ្សារខ្លួនទៅនឹងធាតបុគ្គលឬ consciousness កល universal consciousness ប្រិយមិត្តអ្នកស្ដាប់ជាទីស្នេហាខ្ញុំមកចាត់សំណុំសូមស្លេះអានអត្ថបទភាគ11ស្ដីអំពីច្បាប់សកលច្បាប់កម្មផល
តើមនុស្សស្លាប់ហើយអាចឆ្លងជាតិកើតឡើងវិញឬទេសូមស្លេះត្រឹមនេះសិនសូមបន្តស្ដាប់អត្ថបទនេះនៅភាគ12ទៅទៀតសូមសុខភាពសន្តិភាពសេរីសុស្ដីនិងសុភមង្គលកើតមានដល់អ្នកនិងក្រុមញាតិតរៀងទៅសូមអរគុណនិងលំអោនកាយជម្រាបលា